ខ្ញុំសូមជូនអត្ថបទចំណេះដឹងមួយស្ដីអំពីកុំខ្លាចនឹងបង្កើតកំហុសតែត្រូវរៀនកែប្រែកំហុសឲ្យខ្លាចជារឿងត្រឹមត្រូវវិញក្នុងលោកនេះគ្មានមនុស្សណាម្នាក់ដែលថាមិនចេះខុសនោះទេនៅពេលដែលអ្នកព្យាយាមធ្វើអ្វីមួយវារមែងនឹងកើតមានកំហុសជាក់ជាមិនខានតែអ្វីដែលសំខាន់ត្រូវដឹងថាតើអ្នកចេះកែកំហុសនោះដែរឬទេបើសិនជាអ្នកចេះកែនោះអ្នកនឹងដឹងថាកំហុសគឺជាគ្រូម្នាក់ ដែលកំពុងតែជួយបង្ហាត់បង្ហាញអ្នកឲ្យចេះស្វែងរកដំណោះស្រាយនិងឈ្មោះទៅរកគោលដៅដោះត្រឹមត្រូវមនុស្សមួយចំនួនពេលដែលខ្លួនធ្វើខុសហើយតែងតែបន្ទោសខ្លួនឯងមិនព្រមកែប្រែឡើយពួកគេគិតតែពីរឿងមិនល្អសម្រាប់ខ្លួនបាក់ទឹកចិត្តគិតច្រើនអស់សង្ឃឹមទន់ខ្សោយទៅតាមអ្វីដែលខ្លួនបានសាងវាជារឿងដែលមិនត្រឹមត្រូវឡើយបើសិនជាអ្នកធ្វើខុសហើយចេះកែប្រែកំហុសនោះឲ្យត្រូវវិញ វាពិតជាប្រសើរណាស់បើសិនជាអ្នកដើរខុសផ្លូវហើយក៏ត្រឡប់មកដើរឲ្យត្រូវផ្លូវវិញទៅមិនមែនជារឿងល្អទេឬអ្នកត្រូវហ៊ានទទួលស្គាល់នៅអ្វីដែលជាការពិតព្រោះរឿងទាំងនោះជាអ្វីដែលអ្នកបានធ្វើហើយក៏មិនចាំបាច់បន្ទោសខ្លួនឯងច្រើនពេកដែរចូរចាំថាអ្នកអាចកែសម្រួលវាឡើងវិញបានហើយចាត់ទុកថាវាគ្រាន់តែជាមេរៀនមួយដែលធ្វើឲ្យអ្នកកាន់តែប្រសើរឡើងនៅថ្ងៃអនាគត ត្រូវព្យាយាមលើកកម្លាំងចិត្តខ្លួនឯងឡើងវិញបើសិនជាអ្នកសាងកំហុសដប់អ្នកត្រូវតែកែឲ្យបានប្រសើរឡើងវិញទាំងដប់បើអ្នកធ្វើកំហុស100អ្នកត្រូវតែកែវាទាំង100ឡើងវិញដែរកែតតែគ្រប់យ៉ាងល្អឡើងវិញហើយប្រាប់ខ្លួនឯងថាអ្នកមិនមែនជាមនុស្សទន់ជ្រាយឡើយបើអ្នកដួលអ្នកត្រូវតែក្រោកឡើងវិញកុំចុះចាញ់ឲ្យសោះកែមុខមួយជាតិត្រូវតែប្រោសឲ្យអស់ពីសមត្ថភាពដែលអ្នកមានសូមកុំបណ្ដោយ ឲ្យភាពទន់ជ្រាយដែលខ្លួនមានមកគៀបសង្កត់លើខ្លួនអ្នកឲ្យសោះចូលគុំតូតុនទៅតាមអារម្មណ៍មិនល្អទាំងនោះឲ្យសោះកុំអង្គុយកាត់ទុកអស់សង្ឃឹមបើអ្នកជួបឧបសគ្គអ្នកត្រូវតែរកដំណោះស្រាយអ្វីក៏ដោយគឺការចេញពីទង្វើរបស់យើងផ្ទាល់ចូរចងចាំថាគ្មានភាពជោគជ័យណាដែលកើតចេញពីការមិនខិតខំប្រឹងប្រែងនោះទេចាបើបងប្អូនយល់ថាអត្ថបទមួយនេះមានសារៈសំខាន់សូមបងប្អូនជួយចែករំលែកម្នាក់មួយផងសូមអរគុណ